ក្មេងអាយុតិចជាង2ខួបគួរជៀសវាងអាហារអ្វីខ្លះសួស្តីម៉ាក់ទាំងអស់គ្នាវិលត្រឡប់ជាមួយគូខ្ញុំសាជាថ្មីជាមួយនឹងប្រធានបទដែលម៉ាក់ដែលគាត់មានកូនតូចអាយុតិចជាង2ខួបអញ្ចឹងម៉ាក់គួរតែដឹងថាអាហារអីដែលគួរតែជៀសវាងឲ្យគាត់ញ៉ាំតោះទៅស្វែងយល់ទាំងអស់គ្នាទោះជាកូនតូចជាទីស្រឡាញ់របស់យើងគឺអាចញ៉ាំអាហារផ្សេងក្រៅពីទឹកដោះបានតាំងពីអាយុ6ខែឡើងទៅក៏ដោយតែដោយសារតែរាងកាយរបស់គេនៅអត់ទាន់រឹងប៉ឹងនៅអត់ទាន់វិវត្តបានពេញទំហឹងទើបគាត់មិនអាចញ៉ាំអាហារបានគ្រប់យ៉ាងនោះទេដូច្នេះអាហារដែលក្មេងតូចអាយុតិចជាង2ខួបគួរតែជៀសវាងនោះមានដូចខាងក្រោមនេះទី1ទឹកឃ្មុំអ្នកម្ដាយជាច្រើននិយមដាក់ទឹកឃ្មុំលាយជាមួយនឹងថ្នាំដែលមានរសជាតិល្វីងឲ្យកូនញ៉ាំតែដឹងឬទេថាទឹកឃ្មុំវាអាចបង្កគ្រោះថ្នាក់ដល់ពោះវៀនរបស់ក្មេងតូចបានដោយវានឹងធ្វើឲ្យកើតមានអាការៈចុកពោះឆ្អល់ទល់លាមកនិងនៅលើក្មេងខ្លះគាត់អាចនឹងធន់ធ្ងរដល់ថ្នាក់ប្រព័ន្ធខាងក្នុងរាងកាយគាត់ទាំងអាសារខ្វះជាតិទឹកក៏មានដែរដូច្នេះមិនគួរឲ្យកូនតូចដែលមានអាយុតិចជាង2ឆ្នាំញ៉ាំទឹកឃ្មុំជាដាច់ខាតទោះជាទឹកឃ្មុំនឹងឆ្លងកាត់ការសម្លាប់មេរោគហើយក៏ដោយទី2ម្ហូបអាហារស្ទើរឆៅស្ទើរឆ្អិនអាហារប្រភេទស្ទើរឆៅស្ទើរឆ្អិនភាគច្រើននឹងមានមេរោគបាក់តេរីនិងសត្វល្អិតប្រភេទអៀនព្រូនដែលវាមានរាងកាយរបស់ក្មេងតូចដែលមានអាយុក្រោម2ឆ្នាំហ្នឹងវាមិនអាចតតាំងជាមួយនឹងមេរោគទាំងនោះបានទេទើបអាចធ្វើឲ្យក្មេងតូចមានអាការៈឈឺថ្កាត់និងទទួលរងគ្រោះថ្នាក់បានដូច្នេះការចម្អិនអាហារឲ្យកូនតូចគួរចម្អិនឲ្យបានឆ្អិនល្អជានិច្ចមិនថាតែស៊ុតមាន់ទាឬក៏សាច់សត្វអ្វីផ្សេងក៏ដោយនិងគួរចម្អិនឲ្យផុយទន់ដើម្បីឲ្យកូនតូចងាយស្រួលទំពាផងដែរចំណុចទី3គឺអាហារដែលមានរសជាតិផ្អែមសម្រាប់ក្មេងដែលមានអាយុតិចជាង2ឆ្នាំអាហារដែលមានរសជាតិផ្អែមខ្លាំងឬមានការបន្ថែមរសជាតិដោយស្ករច្រើនក៏ជាមុខម្ហូបមួយដែលក្មេងតូចគួរជៀសវាងដែរព្រោះភាពផ្អែមទាំងនោះវាអាចធ្វើឲ្យកូនតូចបន្ថយបន្ថាននឹងកើតជំងឺទឹកនោមផ្អែមតាំងពីក្មេងកើតរោគធាត់និងអាចក្លាយទៅជាមនុស្សដែលញៀនរសជាតិផ្អែមនៅពេលធំទៅមិនមែនត្រឹមតែអាហារប៉ុណ្ណោះទេតែរួមទាំងភេសជ្ជៈផ្សេងជាច្រើនដូចជាទឹកភេសជ្ជៈកំប៉ុងនិងភេសជ្ជៈដែលមានលាយដោយស្ករផងដែរនិងទី4គឺអាហាររសជាតិប្រៃដោយសារតែក្មេងតូចវ័យតូចតិចជាង2ឆ្នាំកលៀនរបស់ពួកគេនៅអត់ទាន់បានអាចធ្វើការបានពេញទំហឹងទេវាស្ថិតក្នុងអំឡុងពេលអភិវឌ្ឍនោះទើបមិនអាចត្រង់និងចម្រាញ់អាហារដែលមានរសជាតិប្រៃខ្លាំងនោះបានទេដែលវាហុចផលឲ្យកលៀនទៅធ្វើការធ្ងន់និងខ្លាំងជាងប្រក្រតីរហូតអាចនឹងបន្ថយនឹងការកាត់ជំងឺកលៀននៅទីបំផុតដូច្នេះអ្នកម្ដាយមិនគួរឲ្យកូនតូចញ៉ាំអាហារណាដែលមានរសជាតិប្រៃខ្លាំងឬក៏អាហារដែលបន្ថែមគ្រឿងដែលអំបិលឡើយព្រោះយ៉ាងណាក៏នៅក្នុងសាច់សត្វនិងបន្លែផ្សេងនោះតែងតែមានរសជាតិល្អស្រាប់ហើយនិងទី5អាហារដែលមានជាតិខ្លាញ់ខ្ពស់ការញ៉ាំអាហារដែលមានខ្លាញ់ច្រើននឹងធ្វើឲ្យកូនតូចមានបញ្ហាកើតរោគធាត់គាត់អាចនឹងមានផលអាក្រក់ប៉ះពាល់ដល់សុខភាពជាច្រើនទៀតតាមមុខនាពេលអនាគតទៀតផងដូច្នេះដើម្បីសុខភាពកូនល្អរបស់កូនគួរជៀសវាងអាហារដែលមានខ្លាញ់ឬក៏ជាតិខ្លាញ់ច្រើនយ៉ាងដាច់ខាតទាំងអស់នេះគឺអាហារដែលកូនតូចវ័យតិចជាង2ឆ្នាំគួរតែជៀសវាងព្រោះសុទ្ធតែធ្វើឲ្យប៉ះពាល់ដល់សុខភាពកូនខ្លាំងបំផុតដូច្នេះក្នុងវ័យនេះឪពុកម្ដាយគួរតែយកចិត្តទុកដាក់ក្នុងរឿងអាហារការហូបចុកកូននឹងជាចម្បងដោយធ្វើការជ្រើសរើសនៅភោជនីយអាហារណាដែលល្អសម្រាប់គេនិងជៀសវាងអាហារដែលយើងហាមឃាត់គ្រប់ប្រភេទជាចុងក្រោយក៏សូមអរគុណសម្រាប់ការតាមដាននៅវីដេអូនេះហើយជួយចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីទៀតពីកូនខ្ញុំ